ngày nít khi ông đang chụp đẹp chun một bộ sao mui đại khi ông ăn chuốc cà phê bao màn chân nằm muốn khi ông ăn khôi tủ sáp khi ông ăn khôi iPad để lấy sound card robot vi bà vừa ăn khôi sầm lén để con ông tủ sáp hay nâng iPad bọc khi ông mua hai cái một bịch sai chạm gì chlong để vừa ăn vừa khôi bà trong ngày nít khi ông trong bọn hai một ôn tha ហេតុអីបានជាយើងត្រូវការប្រើដុំម្យ៉ាងដើម្បីជាជំនួយក្នុងការជួយដល់ការចាក់កន្លងមកយើងអាចចាប់អារម្មណ៍ទេបងប្អូនប្រហែលជាគិតថាគ្រាន់តែអញ្ចឹងសោះក៏មកប្រាប់ដែរបាទបងប្អូនធ្លាប់ទិញខ្សែយកមកចាក់ស្រាប់ស្រាប់បាទតាមពិតអត់អីទេបងប្អូនចាក់តាមរបៀបហ្នឹងក៏បានប៉ុន្តែបើសិនជាបងប្អូនចង់ឲ្យ sound មាន quality ល្អចង់ឲ្យការចាក់របស់យើងអត់មានប៉ារ៉ាស៊ីតអញ្ចឹងយើងត្រូវពិចារណាទៅលើដុំម្យ៉ាងដែលយើងហៅថា DI បុកឬក៏ម្យ៉ាងទៀតយើងហៅថាnoise reduction ដែលវាធ្វើឲ្យ sound យើងកាត់បន្ថយក្នុងការដែលឬប៉ារ៉ាស៊ីតបាទអញ្ចឹងថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូននៅដុំមួយប្រភេទបាទដុំនេះយើងហៅថា radial radial SB5 បាទដុំនេះសម្រាប់យើងប្រើជាមួយការចាក់ទូរស័ព្ទការចាក់ laptop ការចាក់ MP3 player អីបើយើងអាចប្រើដុំនេះបានអញ្ចឹងដុំនេះវាប្រយោជន៍វាដើម្បីអីទី1វាជួយឲ្យសំឡេងរបស់យើងមានប៉ារ៉ាស៊ីតទី2ធ្វើឲ្យសំឡេងយើងមាន quality បាទកាលណាបត់សំឡេងយើងមាន quality យើងប្រើវាទៅគឺអត់ធ្លាក់គុណភាពទេទី3គឺវាជួយឲ្យយើងប្រើខ្សែបានវែងបងប្អូនអាចប្រើវែងគឺអត់មានប៉ារ៉ាស៊ីតនិងមានសំឡេងខ្យល់កើតឡើងទេហេតុផលនឹងហើយបានជាពេលខ្លះបងប្អូនប្រើជាមួយខ្សែវែងគេតែចាក់ទៅឮខ្យល់ចាក់ទៅ sound អត់ល្អបាទនេះជាមូលហេតុបាទអញ្ចឹងហើយជាធម្មតាហើយបានជាខ្សែដែលយើងចាក់ទូរស័ព្ទគេតែធ្វើវាលើសពី1ម៉ែត្រទេធម្មតាខ្សែ original របស់គេបាទប៉ុន្តែយើងត្រូវនៅធ្វើ5ម៉ែត្រ10ម៉ែត្របាទនេះអត់ល្អទេបាទនេះខ្សែនេះគឺសម្រាប់យើងចាក់បាទអញ្ចឹងបងប្អូនចាក់ក្នុងទូរស័ព្ទឬក៏ iPad ទៅហើយយើងចេញទៅ mixer បាទនេះរុនចេញទៅ mixer គឺយើងមានរុន6លីបាទអញ្ចឹង6នេះបងប្អូនគាត់ដាក់ដោតវាមកបាទយើងទៅ mixer បាទយើងយកមកដោតជាមួយ mixer របស់យើងមកបាទនេះបាទហើយវាជួយយើងមួយទៀតគឺបងប្អូនប្រើខ្សែវែងគឺវាកាត់បន្ថយការលឺខ្យល់កាត់បន្ថយសំឡេងអត់ឲ្យមានបញ្ហាបាទនេះជាមូលហេតុដែលយើងត្រូវប្រើវាហើយបងប្អូនអាចប្រើជាមួយនឹងខ្សែម៉ូណូនេះបានដែរបាទអញ្ចឹងខ្សែម៉ូណូជាធម្មតាបងប្អូនអាចប្រើបានវែងមកអាចប្រើបានរហូតដល់30 40ម៉ែត្រ50ម៉ែត្រគឺអត់មានបញ្ហាសំឡេងទេបាទនេះគឺជាមូលហេតុដែលខ្ញុំចង់បង្ហាញជូនបងប្អូនបាទហើយម្យ៉ាងទៀតបើសិនជាបងប្អូនគិតថាយើងគ្រាន់តែទិញខ្សែទូរស័ព្ទគេលក់ធម្មតា1ដុល្លារឬ2ដុល្លារយកមកប្រើក៏បានដែរអត់អីទេមិនតែខ្ញុំគ្រាន់ចង់ចែកចាយបទពិសោធន៍ដែលធ្វើឲ្យប៉ះពាល់ដល់ប្រព័ន្ធសំឡេងយើងបាទបងប្អូនចំណាយលុយទិញភ្លេងច្រើនអស់រាប់ពាន់រាប់ម៉ឺនប៉ុន្តែហេតុអ្វីក៏យើងអត់ព្រមគិតទៅលើអាចំណុចតូចៗហ្នឹងដែលធ្វើឲ្យប៉ះពាល់ដល់ប្រព័ន្ធសំឡេងយើងធ្វើឲ្យប៉ះពាល់ដល់ system យើងដែលធ្វើឲ្យយើងខាតបង់លុយកាក់ជាច្រើនក្នុងការជួសជុលវាហើយបងប្អូនខ្លះទៀតគាត់ចាក់ទៅគាត់អាក្បាលនេះអត់ដិតទេវាធ្វើឲ្យមានកុកក្រាក់សម្លេងជាច្រើនបានអញ្ចឹងបើសិនជាអាចទេយើងអាចប្រើងាកមកប្រើលើដុំជាជំនួយដុំការពារបាទតម្លៃវាមិនសូវជាថ្លៃទេល្មមបាទអានេះដូចជា100ដុល្លារជាងប៉ុន្តែខ្ញុំនេះគ្រាន់បង្ហាញជូនបងប្អូនទេបើសិនជាបងប្អូនអាចខ្ញុំនិយាយករណីអាចប៉ុន្តែបើសិនជាបងប្អូនគិតថាវាថ្លៃពេកអញ្ចឹងខ្ញុំមានមួយទៀតសម្រាប់ចែកជូនបងប្អូននៅក្នុងវីដេអូនេះបាទនេះដុំនេះមួយដែរនេះមិនមែនជា DI ទេវាគ្រាន់តែជាការកាត់សំឡេងនឹងធ្វើឲ្យសំឡេងយើងនៅរក្សាគុណភាពបាទដុំនេះយើងហៅថា ABC cable បាទ ABC cable នេះគឺវាដុំនេះយើងអាចប្រើវាពេលយើងទិញវាមកគឺវាមានឈុតវាតែម្ដងបាទនេះឈុតសម្រាប់យើងចាក់បាទយើងដោតទៅបងប្អូនដោតទៅបាទនេះយើងទៅយើងចូលទៅក្នុងទូរស័ព្ទយើងហើយនេះយើងចេញទៅមិច mixer បាទនេះបាទយើងចូលក្នុង mixer អញ្ចឹងបងប្អូនអាចប្រើខ្សែវែងអាចប្រើខ្សែវែងជាមួយវាបានដោយវាកាត់បន្ថយអត់ឲ្យលឺខ្យល់ឬប៉ារ៉ាស៊ីតបាទអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំចង់ជម្រាបជូនបងប្អូនថាពេលខ្លះយើងអត់បានគិតយើងអត់បាននឹកដល់ពីវត្ថុអស់ទាំងនេះដែលវាជួយយើងបាទអញ្ចឹងគេបង្កើតឡើងគឺសម្រាប់ជាជំនួយដល់យើងហើយទីមួយទៀតគឺវាអាចជួយឲ្យបងប្អូនអបបាកក្នុងការចាក់សម្លេងបាទមានក្រុមអ្នកចែកវិទ្យាខ្លះគាត់ឈឺក្បាលគាត់វល់មុខគាត់ឆ្ងល់ថាអីបានចាក់ទៅឮសម្លេងនេះឮសម្លេងនេះរំខានច្រើនបាទរសារគាត់ប្រើខ្សែក៏អត់មានគុណភាពហើយគាត់ពេលខ្លះ
ធ្វើឲ្យសម្លេងហ្នឹងក្រោកក្រាគ្រាន់តែយើងគឺតិចទៅសួរឲ្យផ្ទុះធំបាស់យើងបាទអញ្ចឹងបងប្អូនងាកមកមើលនេះវិញអានេះតម្លៃវាទូថ្លៃទេបាទខ្ញុំគិតថាតម្លៃលើទីផ្សារឥឡូវដូចជា50ដុល្លារទេបាទហើយបងប្អូនចំណាញ់បាទពេលទិញមកមាននេះស្រាប់តែម្ដងហើយ original បាទថ្មីស៊ីនរបស់វាតែម្ដងបាទអញ្ចឹងខ្ញុំគាត់ចាច់ចាយបទពិសោធន៍ខ្ញុំបើសិនជាបងប្អូនគួរតែប្រើរបស់អស់នេះបាទបាន brand នឹងទេឬក៏បងប្អូនស្គាល់នឹង model ណា brand ណាដែលគិតថាវាស្ដៀងគ្នាឬមានគុណភាពផាក់ផាយគ្នាបងប្អូនអាចជ្រើសរើសតាមចិត្តបងប្អូនទៅបាទកំតែខ្ញុំក៏លើកទឹកចិត្តបងប្អូនថាគួរតែលះបង់បាទយើងទិញភ្លេងអស់ច្រើនណាស់បាទហើយបើសិនជាយើងបន្តក្នុងការចាក់ខ្សែទូរស័ព្ទរបស់យើងដែលគ្រឹកគ្រូកធ្វើឲ្យមានបញ្ហាសម្លេងអានឹងវាប៉ះពាល់ច្រើនបាទហើយមួយទៀតសម្រាប់បងបងដែលគាត់ធ្វើការ live អីបាទបើសិនជាគាត់ live ពេលខ្លះដុំនេះវាមានទូនទីមួយយ៉ាងគឺវាបំលែងជាសម្លេង high impedance ទៅជា low impedance បាទអញ្ចឹងបើសិនជាក្នុងករណីសម្លេងយើងខ្ពស់វានឹង convert សម្លេងនេះឲ្យទៅទាបដើម្បីកុំឲ្យសម្លេងនឹងបែកសម្អត់សម្លេងនឹងមានខ្យល់រំខានបាទពីព្រោះនៅក្នុងការចាក់របស់យើងជួនកាលមានសម្លេងខ្លះវាខ្លាំងមែនតើទៅបីបងប្អូនមិនថយ gain នៅលើ mixer យើងក៏ដោយឬក៏មិនថយ gain នៅលើ sound card យើងក៏ដោយក៏វានៅតែបែកដែរបាទដោយសារវាកម្លាំងវាចាញ់ខ្លាំងពេកអញ្ចឹងនៅក្នុងនេះ DI នេះវាជួយយើងមួយទៀតគឺយើងអាចកាត់បន្ថយ dB របស់វា15 dB ធ្វើឲ្យសម្លេងយើងទាបជាងធម្មតាបាទនេះបាទយើងអាចកាត់យើងអាចដកវាបានបាទអញ្ចឹងត្រឡប់មកវិញខ្ញុំក៏ចង់ជម្រាបជូនបងប្អូនថាពេលខ្លះបងប្អូនទៅមានដូចជាសិក្ខាសាលាពេលខ្លះមានជា conference គេត្រូវការខ្សែវែងគេចាក់ពី computer គេមកនៅលើ slide show របស់គេហើយយើងអត់មានខ្សែហើយជាបងប្អូនធ្វើខ្សែវែងសគួរសម្រាប់វាអាហ្នឹងក៏អត់អីដែរបាទក៏តែបងប្អូនត្រូវចាំថាខ្សែកណ្ណាកាន់តែវែង sound យើងកាន់តែធ្លាក់គុណភាព sound យើងកាន់តែលឺខ្យល់ឬប៉ារ៉ាស៊ីតរំខានបាទហេតុផលហ្នឹងហើយបាទយើងត្រូវការប្រើដុំ DI ចាំជាជំនួយបាទអញ្ចឹងបងប្អូនអាចជ្រើសរើសទៅបងប្អូនអាចយកប្រភេទពួកនេះឬក៏ប្រភេទណាដែលបងប្អូនស្គាល់គាត់ថាល្អឬក៏មួយនេះក៏បានដែរបាទខ្ញុំគ្រាន់តែបង្ហាញជូនបងប្អូនខ្លីៗក្នុងវីដេអូនេះគ្រាន់តែចង់ផ្ដាំបងប្អូនថាវាពិតជាមានប្រយោជន៍ណាស់សម្រាប់យើងក្នុងការយើងជាអ្នកដែលបច្ចេកទេសប្រព័ន្ធសម្លេងបាទនេះសំខាន់មែនទែនបាទអញ្ចឹងដើម្បីជៀសវាងការខូចខាតយើងគួរតែប្រើរបស់ណាដែលមានគុណភាពតម្លៃខុសគ្នាបន្តិចតួចយើងគួរប្រើដូចនេះអញ្ចឹងយើងដោតចូលទូរស័ព្ទទៅគឺអត់មានគឺអត់មានអីទេបាទដាក់ទៅណែនតែម្ដងបាទហើយវាជួយយើងមួយទៀតបងប្អូនអាចប្រើខ្សែវិញក៏ថាដោះវាមកហើយបងប្អូនតវាទៅចង់បានម៉ាម៉ៃក៏បានដែរសម្លេងវាស្ទើរតែទាំងស្រុងនៅតែដដែលបាទរក្សាគុណភាពបានល្អមែនទែនបាទនេះជាបទពិសោធន៍ខ្ញុំតែខ្ញុំចែកមលែកជូនបងប្អូននៅវីដេអូនេះបាទកុំឲ្យឆ្ងល់ថាហេតុអីបានជាពេលខ្លះគេប្រើមិនក៏សម្លេងគេស្ងាត់ល្អមែនអត់មានប្រព័ន្ធអត់មានអីដែលរំខានបាទព្រោះយើងប្រើយើងដឹងថាយើងគួរប្រើអីបាទពេលយើងឡាយយើងគួរប្រើអីពេលយើងថតសម្លេងយើងគួរប្រើអីបាទអញ្ចឹងយើងមានរបស់អស់នេះជាជំនួយអញ្ចឹងវាជួយល្អដល់យើងដែរបាទអរគុណបងប្អូនហើយជាចុងក្រោយសង្ឃឹមថាបងប្អូននឹងពិចារណាលើចំណុចតូចនេះដែលធ្វើឲ្យយើងមានបញ្ហាកើតឡើងអត់ដឹងខ្លួនបាទហើយជាពិសេសបងបងដែលប្រើការ៉ាអូខេតាមផ្ទះគាត់អាចយកនេះប្រើបានដែរបាទគាត់អាចចាក់បាទជាមួយ mixer ឬជាមួយនឹងទូរស័ព្ទរបស់គាត់ក៏បានដែរហើយបងប្អូនខ្លះគាត់ចាក់ជាមួយនឹង bluetooth បាទអញ្ចឹងដាក់មួយ bluetooth គឺយើងអាចភ្ជាប់ជាមួយវាបានដែរចូល mixer បាទបាទអស់ហើយមានតែប៉ុណ្្នឹងទេបាទអរគុណច្រើនសម្រាប់ចំណាយពេលមើលវីដេអូខ្លីនេះបាទអរគុណច្រើនសូមព្រះប្រទានពរ